សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមកចែករំលែកហេតុការណ៍កើតឡើងតនៅក្នុងផ្ទះខ្ញុំហ្មងបងប្អូនអានេះជាបន្ទប់ជាន់ទី2ដែលខ្ញុំអត់គេងទេខ្ញុំចាក់សោពីក្នុងចោលដើម្បីទប់ស្កាត់ខ្លាចមានមនុស្សប៉ុនប៉ងចូលមកក្នុងផ្ទះយើងប៉ុន្តែសោមិនអាចជួយយើងបានទេបងប្អូនមើលឃើញទេនេះជាសកម្មភាពពួកគាត់កាត់បង្អួចបន្ទប់ខ្ញុំគាត់កាត់បង្អួចដើម្បីបន្លោះមកល្មមដែលពួកគាត់ចូលមកយកវ៉ាន់ក្នុងផ្ទះខ្ញុំអញ្ចឹងណាហើយសកម្មភាពពួកគាត់នេះបងប្អូនខនតែឃើញដានជើងក៏មិនមនុស្សម្នាក់ដែរអញ្ចឹងណាហើយកាមេរ៉ាជាន់ទី2នេះគឺខ្ញុំអត់បានឃើញសកម្មភាពពួកគាត់ទេដោយសារគាត់បំវាយកាមេរ៉ាខ្ញុំទៅដបោលើអញ្ចឹងណាហ្នឹងហើយហើយគាត់ក៏បានធ្វើសកម្មភាពកាត់ចូលបានហើយគាត់ចូលមកតាមហ្នឹងបងប្អូនគាត់បើកទ្វារនេះចេញមកគាត់ចុះតាមកម្មចដាហ្នឹងទៅរហូតអញ្ចឹងណាហើយខ្ញុំអត់ប្រហែសទេបងប្អូនសំបីតាវេរងដាដែលខ្ញុំលើកខោអាវយកមហាព្រឹកហ្នឹងពេលព្រឹកបងខ្ញុំដឹងថាគេចូលក្នុងផ្ទះខ្ញុំណាក៏ខ្ញុំចាក់សោដែរចេញចូលគឺខ្ញុំចាក់សោគ្រប់ពេលវេលាខ្ញុំអត់ប្រហែសទេបងប្អូនប៉ុន្តែសាប៉ុន្តែចៅតើវាមានបំណងចូលក្នុងផ្ទះយើងហើយគឺវារកគ្រប់វិធីសាស្ត្រទាំងដែលយើងទប់ស្កាត់ហើយតែនៅតែអត់បានល្អទៀតបងប្អូនគិតមើលអញ្ចឹងខ្ញុំគ្រាន់តែបញ្ជាក់ប្រាប់បងប្អូនថាមិនថាខ្លួនឯងនៅក្នុងបុរីមិនថាខ្លួនឯងផ្ទះរោស៊ីមិនថាវិឡាកូនកាត់បងប្អូនគួរតែការពារនៅចំណុចត្រង់ខាងលើឲ្យបានល្អកុំຕົកចិត្តសាវកុំអាងកាមេរ៉ាកុំគិតថាមានសន្តិសុខជា24ម៉ោងថាអត់អីបងប្អូនត្រូវតែការពារកុំឲ្យជួបហេតុការដូចខ្ញុំផ្ទាល់អានេះខ្ញុំគ្រាន់ជាដាស់តឿនកុំឲ្យជួបហេតុការដូចខ្ញុំផ្ទាល់ក្នុងផ្ទះខ្ញុំកន្លែងលក់ដូរក៏មានកាមេរ៉ាដែរប៉ុន្តែពួកគាត់ចុះមកដល់ខាងក្រោមនឹងហើយគាត់កាត់ខ្សែ Wi-Fi គាត់កាត់កាមេរ៉ាខ្ទេចដើម្បីគាត់ធ្វើសកម្មភាពខ្វះទូទូរស័ព្ទខ្ញុំមកទូនេះបងប្អូនបងប្អូនឃើញទេមកទូនឹងទូរស័ព្ទយ៉ាងតិចក៏60ដើមជាងដែរហើយ60ដើមវាមានទូរស័ព្ទចម្រុះប៉ុន្តែខ្ញុំសុំបញ្ជាក់ថាមាន iPhone ច្រើនជាងពួក Vivo Huawei Oppo អញ្ចឹងណាហ្នឹងហើយគាត់ធ្វើសកម្មភាពមួយម៉ោងបងប្អូនបើតាមខ្ញុំមើលកាមេរ៉ាជាន់ទី2ហ្នឹងហើយអានេះជាកាមេរ៉ាជាន់ទី2គាត់ចូលផ្ទុំម៉ោង2:19នាទីឆ្លងកាត់នៅជាន់អឺ sorry ជាន់ទី1អានេះជាជាន់ទី1បងប្អូនសកម្មភាពគាត់ចូលពេលគាត់ចូលដំបូងគាត់ចូលមកក្នុងម៉ោង2:19នាទីកាមេរ៉ាចាប់បានជាន់ទី2ហ្នឹងជាន់ទី1ហ្នឹងបងប្អូនជាន់ទី1ហើយគាត់ធ្វើសកម្មភាពហ្នឹងគឺគាត់ឲ្យមនុស្សម្នាក់មកជាន់ទី1ហ្នឹងដើម្បីចង់ដឹងថាជាន់ទី1ហ្នឹងមានមនុស្សគេងអត់បើសិនជាអត់មានគាត់ធ្វើសកម្មភាពនៅខាងហ្នឹងតែបើមានគាត់ទៅធ្វើនៅជាន់ទី2វិញអញ្ចឹងណាបងប្អូនហើយអានេះជាសកម្មភាពដែលគាត់ចេញមកវិញពីក្នុងផ្ទះខ្ញុំគាត់កាមេរ៉ាចាប់បាននៅជាន់ទី1តដែរព្រោះជាន់ទី1ហ្នឹងវាអត់មានប៉ះពាល់កាមេរ៉ាទេបងប្អូនអញ្ចឹងខ្ញុំ
មើលឃើញក្នុងជាន់ទី1ហ្នឹងអញ្ចឹងគាត់ចេញទៅវិញក្នុងម៉ោង 3:18 នាទីសកម្មភាពគាត់គឺធ្វើមួយម៉ោងគត់យកអីវ៉ាន់ខ្ញុំទៅហ្នឹង